បាទសូមជំរាបសួរបងបងក៏ដូចជាអ៊ំពូមីងដែលចូលចិត្តបាទលេងតម្រុយឆ្នោតយួននៅក្នុងបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាផងដែរហើយសម្រាប់នេះខាងបងនេះក៏បានក្នុង channel របស់បងក៏បានធ្វើនៅជាតម្រុយឆ្នោតយួនដើម្បីចែកជូនឲ្យបងបងក៏ដូចជាអ៊ំពូមីងដើម្បីបានយកទៅលេងយកទៅផ្សងសំណាងទៀតហើយហើយសម្រាប់វីដេអូមួយនេះបើសិនជាបងបងស្រឡាញ់ពេញចិត្តអ៊ំពូមីងស្រឡាញ់ពេញចិត្តណាបាទកុំភ្លេចចុចសញ្ញា share ចុចសញ្ញារូបកណ្ដឹងបាទរូបមេដៃ comment ឲ្យបងម្នាក់មួយម្នាក់មួយទាំងអស់គ្នាហើយសម្រាប់ថ្ងៃនេះគឺមានតម្រុយឆ្នោតយួនបាទប្រចាំថ្ងៃដើម្បីចែកជូនឲ្យបងបងដូចជាអ៊ំពូមីងដើម្បីយកទៅផ្សងសំណាងលេងបាទសម្រាប់ថ្ងៃនេះទៀតហើយអញ្ចឹងតម្រុយឆ្នោតនេះគឺបងបងអាចយកទៅលេងបានអ៊ំពូមីងនេះជាតម្រុយឆ្នោតដែលបងអូនធ្វើចែកជូនឲ្យពុកម៉ែបងប្អូនយកទៅលេង free free ទេណាបាទអញ្ចឹងបើសិនជាបងបងឬជាអ៊ំពូមីងស្រឡាញ់ពេញចិត្តនៅតម្រុយឆ្នោតដែលបងអូនធ្វើនេះអាចយកទៅផ្សងសំណាងបានណាបាទសុទ្ធតែជាតម្រុយឆ្នោតល្អសុទ្ធតែជាតម្រុយឆ្នោតច្បាស់ច្បាស់ដែលបងអូនធ្វើឡើងចែកជូនឲ្យអ៊ំអ៊ំក៏ដូចជាបងបងយកទៅផ្សងសំណាងបាទទាំងអស់គ្នាហើយចំពោះការធ្វើតម្រុយឆ្នោតដែលខាង channel បងប្អូនឲ្យបងបងក៏ដូចជាអ៊ំពូមីងយកទៅលេងនេះគឺខាងបងនេះគឺមិនតម្រូវទាមទារសេវាឬក៏ទាមទារសគុណនេះទេណាបាទអញ្ចឹងបើសិនជាស្រឡាញ់ពេញចិត្តបាទគឺយកទៅលេងទៅណាបាទគឺយកទៅលេងទៅហើយសម្រាប់វីដេអូនេះគួតមានអីច្រើនដែរណាបាទគួតមានអីច្រើនដែរហើយជាចុងក្រោយហ្នឹងគឺមានតែពាក្យជូនពរជូនពរឲ្យបងបងក៏ដូចជាអ៊ំពូមីងបាទយកតម្រុយឆ្នោតរបស់ខាងពូនេះបាទក្នុង channel របស់ពូនេះយកទៅលេងគឺសូមឲ្យហេងហេងហើយនឹងសំណាងល្អដល់គ្នាបាទហើយពូសូមអរគុណសូមជម្រាបលា។